rướng cháu chọn cái bột chun bột têរបស់ Mr. Chris យើងស្គាល់ហើយប្រហែលជាបងប្អូនយើងភាគច្រើនគាត់ស្គាល់តែម្ចាស់គាត់ស្គាល់ទេភាគច្រើនចាស់គាត់ស្គាល់ថា Mr. Chris ជានរណាទេ Mr. Chris គឺជា creator ឬក៏ជាអ្នកធ្វើវីដេអូហើយក៏ជាជនបរទេសម្នាក់ដែលគាត់បានធ្វើវីដេអូបង្ហាញអំពីប្រទេសកម្ពុជាទៅកាន់ពិភពលោកតាមរយៈការធ្វើ vlog ការធ្វើវីដេអូផ្សេងហើយគាត់ក៏មានសង្សាររបស់គាត់ម្នាក់ផងដែរក៏ប៉ុន្តែថ្ងៃមិញចៃដន្យបានត្រូវចោលឆក់កាបូបដោយក្នុងកាបូបរបស់គាត់មានកាតធនាគារអត្តសញ្ញាណប័ណ្ណមាន passport ហើយនឹងសភៅឯកសាររបស់គាត់ផ្សេងទៀតក៏ប៉ុន្តែក្រោយពី Mr. Chris បានផុសនៅលើ page ផ្លូវការហើយបានធ្វើឲ្យមហាជនជាពិសេសបងប្អូនខ្មែរយើងដែលស្គាល់តាមរយៈការធ្វើវីដេអូរបស់ Mr. Chris បានជួយ share តគ្នាហើយក៏ធ្វើឲ្យលេចលឺទៅដល់កម្លាំងសមត្ថកិច្ចជាពិសេសក្រោមការចង្អុលបង្ហាញពីលោកពូជូនរិនស្នងការនគរបាលរាជធានីភ្នំពេញក៏ដូចជាបងប្រុសបុត្រវណ្ណរតដែលជាប្រធាននាយកដ្ឋានរងព្រំប្រទានបានចាត់វិធានការបានន័យថាធ្វើការរយៈពេលដល់3ម៉ោងគេថាតែ3ម៉ោងទេ3ម៉ោងនោះបានន័យថាបំបែកសំណុំរឿងឬក៏បំបែកនៅភាពសង្ស័យដែលជនឆក់កាបូប Mr. Chris ហើយនឹងសង្សាររបស់គាត់ហ្នឹងគឺបាននាំខ្លួនមកកាន់នាយកដ្ឋានព្រំប្រទាននៅអគ្គស្នងការឬក៏ក្រសួងមហាផ្ទៃចឹងបានន័យថាវាពិតជាលទ្ធផលដ៏គួរឲ្យស្ញាប់ស្ញើហើយសាទរមែនទែនចំពោះចំណាត់ការមួយនេះអានេះពូនិយាយមែនណាអាចុយម្រាយចោលឆក់ហ្នឹងវាមានមិនបានខ្វល់ឬក៏មិនបានគិតថាជនបរទេស Mr. Chris ហ្នឹងបានជួយអីឬក៏ធ្វើអីដើម្បីជាមុខមាត់ប្រទេសដើម្បីជួយគេហៅថាផ្សព្វផ្សាយកម្ពុជាឲ្យពិភពលោកបានស្គាល់វាមានខ្វល់វាអាចោលសក់លឿងហ្នឹងអាហ្នឹងវាឆក់អាហ្នឹងហើយក៏ជាមុខសញ្ញាចាស់ទៀតតាមការសាកសួរចម្លើយពីកម្លាំងសមត្ថកិច្ចខាងនាយកដ្ឋានព្រំប្រទានបានសួរថាមុខសញ្ញាហ្នឹងគឺមុខសញ្ញាជនគេហៅថាជនសង្ស័យហ្នឹងគឺជាមុខសញ្ញាចាស់ទៀតដែលធ្វើសកម្មភាពឆក់កាបូបទៅលើ Mr. Chris ហើយនឹងសង្សាររបស់គាត់ក៏ប៉ុន្តែក្រោយពី Mr. Chris បានដាក់ពាក្យរយៈពេល3ម៉ោងហើយតាមរយៈការសៀររបស់បងប្អូនមហាជនបានធ្វើឲ្យកម្លាំងសមត្ថកិច្ចយើងគឺបំបែកសំណុំរឿងនេះទាន់ហេតុការភ្លាមហើយ Mr. Chris ក៏បានអរគុណហើយសប្បាយចិត្តចំពោះការជួយរបស់កម្លាំងសមត្ថកិច្ចដែលបានយកកាបូបហើយនឹងឯកសាររបស់គាត់ផ្សេងបកគលជូនគាត់វិញយើងដឹងហើយថារឿងឆក់រឿងអីនេះវាអត់មានសំដៅថាអ្នកល្បីមិនល្បីខ្មែរឬបរទេសទេអញ្ចឹងបានន័យថាសកម្មភាពឆក់រាល់ថ្ងៃនេះគឺនៅតែបន្តកើតមានក៏ប៉ុន្តែគាត់ថាវាកាត់បន្ថយទៅប៉ុណ្្នឹងឯងអញ្ចឹងបងប្អូនមហាជនលោកយាយលោកតាអ៊ំពូមិញជាពិសេសអ្នកធ្វើដំណើរតាមផ្លូវអ្នកធ្វើជិះទៅគឺអ្នកជិះម៉ូតូហ្នឹងហ្មងប្រយ័ត្នមែនតើជាពិសេសគឺកាបូបហ្មងជួនកាលឆក់ហ្នឹងវាធ្វើឲ្យបាត់បង់អាយុជីវិតដូចយើងឃើញករណីជាក់ស្ដែងកន្លងទៅហើយទាញកាបូបទាញឲ្យដួលហើយធ្វើឲ្យជនរងគ្រោះបាត់បង់ជីវិតធ្វើឲ្យជនរងគ្រោះពិការនឹងហើយដោយសារតែអំពើឆក់ប្លន់ហ្នឹងនេះបើយើងគិតមែនតើទៅថាតើយើងគួរតែដាក់ទោសយ៉ាងម៉េចឲ្យស័ក្តិសមនឹងអ្វីដែលវាបានធ្វើនេះអាចោលសក់លឿងនេះក៏ដួយម៉ាក់អាចុយម្រាយទៅនេះយើងស្រឡាញ់ទឹកចិត្តបេះដូង Mr. Chris សម្រាប់ពូក៏ respect ចំពោះគាត់ដែរដែលគាត់ជាជនបរទេសប៉ុន្តែគាត់បានជួយធ្វើវីដេអូផ្សព្វផ្សាយទាំងនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញទាំងនៅខេត្តសៀមរាបជាពិសេសប្រាសាទអង្គរវត្តហើយតាមបណ្ដាខេត្តដូចជាកំពង់សោមដូចអីតាមតំបន់ទេសចរដែលគាត់បានធ្វើដំណើរទៅដល់គាត់ធ្វើវីដេអូរបស់គាត់ដែលមានអ្នក subscribe មានទាំងខ្មែរមានទាំងជនបរទេសប្រហែលចូលជាង2លានអ្នកជាងដែលមើលវីដេអូរបស់គាត់អញ្ចឹងបានន័យថាភាគច្រើនអ្នក subscribe របស់គាត់គឺជនបរទេសហើយគេស្គាល់កម្ពុជាតាមរយៈអ្វីដែលគាត់បានផ្សព្វផ្សាយបានបង្ហាញទៅកាន់ពិភពលោកតែគូវាមិនគូណាតែមានអាចោ500នេះអាចោសក់លឿងនេះវាមកធ្វើអំពើដ៏ថោកទាបមិនគួរឲ្យកើតឡើងនេះអានេះសំណាងហើយដែលគាត់អត់មានគ្រោះថ្នាក់ជាមួយនឹងសង្សាររបស់គាត់បើមានគ្រោះថ្នាក់ថែមទៀតក្នុងនាមយើងជាប្រជាជនកម្ពុជាក្នុងនាមយើងជាម្ចាស់ប្រទេសយើងខ្មាស់គាត់ណាខ្មាស់គាត់ដែលគាត់បានជួយតឹងមិនមានអ្វីតបស្នងតឹងមិនទាមទារការផលតបស្នងទៅគាត់បែរជាធ្វើឲ្យគាត់បានន័យថាបាត់បង់នៅទ្រព្យសម្បត្តិយើងវាអាម៉ាស់ជាទីបំផុតខ្ញុំយើងជាប្រជាជនកម្ពុជាតែឥឡូវនេះសមត្ថកិច្ចបានបំបែកសំណុំរឿងនឹងហើយក៏បានក្បួយអាចោលសក់លឿងនឹងចូលទៅពន្ធនាគារបាត់ហើយរញ៉ាយចូលគុកមួយហើយតែវាសំខាន់ចាប់បានហើយមានអ្នកពូសេទៀតណាមានអ្នកចូលខមមិនមកស្តៀងពូចក់មកប្អូនពូចក់គេក៏ដូចម៉ែតៃហោងទៅនេះវាទៅជាមកអាចោលសក់លឿងនេះអញឆ្ងល់ឡាយដែរវាល្មិចបានថាមកស្តៀងអញឯងមើលត្រង់ណានេះអាចោលសក់លឿងឯងមើលមើលអូអញសក់ខ្មៅអានេះសក់លឿងមកកន្លែងណាឲ្យស្តៀងអញមើលមកមើលវាដូចជាមិនស្តៀងទាល់តែសពអត់មានស៊ីមេត្រីមួយគ្នាហ្មងឯងមើលកន្លែងណាមិនស្តៀងវាស្ទើរតែណាំងស្មានតែប្អូនពូចក់ស្មានតែពូចក់ឲ្យមកស្តៀងគ្នាយេអារំទះបាញ់នេះទៅនេះ
ao giờ rừng chân vì tia nhảy châu thôi về điên cái nia vì đôi cái nia tôi mè bò vô ok ហើយឥឡូវក៏កម្លាំងសមត្ថកិច្ចបានកម្ពុជាអាចោលសក់លឹងនឹងរួចរាល់អស់ហើយ